កាញ់ឆ្វេងមកកាញ់ពីថៃទួលស្រុបតែម្ដងបងប្អូនអើយបាទកឹមវាសនាបាទមករយៈនេះក្រក់មករយៈក្រោយបាទវាសនាធ្វើបានល្អដែរប៉ុន្តែថ្ងៃនេះបាទចូលមកកាញ់នេះបងប្អូនអើយអាណិតវាសនាមែនតើបាទមុនខ្ញុំដូចកដោមុនខ្ញុំអញ្ចឹងបណ្ដាយណានេះជាការប្រកួតគេហៅថាកីឡាមានទៅមានមកហើយបាទគួរនេះប្រកួតកន្លោះ69ហើយកន្លោះ69ឯងបងប្អូនគិតថាគួរដាក់ណានាបន្ទាប់ទៀតណាបាទជួបកីឡាករថៃនេះវាយលក្ខណៈងងចេញម្រាមបាទរងថ្ងៃបងប្អូនគិតថាណានាដែលសាកសមជាមួយកីឡាករថៃនេះខ្ញុំជឿជាក់ថាប្រម៉ូទ័រនឹងយកមកបន្តទៀតហើយបាទអញ្ចឹងទស្សនាវីដេអូពេញទៅតាមរយៈការបដួលគូប្រកួតឲ្យសន្លប់ជ័យជម្នះបាទជាថ្មីម្ដងទៀតសូមធ្វើការប្រកាសលទ្ធផលផ្លូវការតាមរយៈបដួលគូប្រកួតឲ្យសន្លប់ក្នុងទឹកទី1ជ័យជម្នះបាទទលាមកគូឃី